នៅសល់តែមួយហ្គេមទៀតខ្ញុំឡើង25 star អញ្ចឹងហើយខ្ញុំមានថាអេមិនស៊ុំគេដឹងហើយមិនស៊ុំទេ គួរចឹង ហើយនេះជាមូលហេតុដែលបរោភីងភីងទៅឡើង25 star មិនបាច់មើលរែងខាងគ្នាខ្ញុំទេតែដល់យើងឆ្ងល់បរោភីងភីងការឡើង100 star គេហើយសួរថាបានអីឡើងបើ5នាក់បរោភីងភីងលក់ហ្គេមតែឯងឃើញបរោភីងភីងលក់ហ្គេមចឹងហើយគ្នាខ្ញុំមិនក៏មិនទិញហ្គេមមកវិញពេលខ្ញុំសួរក៏ថាអត់លុយ តាមពិតទៅយើងជាតេងអញ្ចឹងយើង early game យើងមិនវាយគ្នាយើងសហការរីករាយណាស់ណាតែទៅខ្ញុំញ៉ាំផ្កាអេចុយចុយចុយហេអាកន្លែងនេះគាត់តែមេកខ្ញុំដល់ចតអាចគេភ្លាមក្នុងនាមយើងជាតេងល្អយើងក៏ជួយ team បានល្អទៅចាំអីចុចចុចចុចអាគាត់បាច់ហើយចង់ទៅដល់ baby អាហ្នឹងហើយយក អូចប់អត់ហើយចប់អត់ហើយ សួរទៅរកមិត្តភក្តិណាល្អដូចបរោភីងភីងគ្រាន់តែឃើញអូនម៉ានេះតូវាត្រូវគេដេញហ្វៃដូចឆ្កែភ្លាមជីឡើងបំបុកយកប្រោចយដល់ពេលខ្ញុំលេងល្អចឹងវាតែសរសើរខ្ញុំទេស្ងាត់មាត់ជ្រាបសាបរោភីងភីងជីបុកអញ្ចឹងម្ដងមកឌីក្បោដូចឆ្កែហើយឥឡូវនេះដែលយើងចង់ដឹងថា game play ទៅជាយ៉ាងណាដែលយើង complete follow complete ទៅដាក់ពេញនៅខាងទិញបៀទិញបៀផង website ទិញបៀឥឡូវក៏មកឪឥឡូវ website ក៏លឿនទៅណោះដោយសារតែឥឡូវហ្នឹងជូជូ Kaisen វាចេញ free ticket ហើយអញ្ចឹងមានតែ website ទិញបៀដែរដែលតន់ចិត្តបរោះភីងភីងហើយបើសិនជាអ្នកយើងចេះដាក់ទៅយើង chat ទៅ page ទៅដើម្បីទិញបៀគេដាក់ឲ្យមួយទៀតអ្នកទាំងអស់យើងបើចង់បានទិញហត្ថកណាអាចតាក់ទងមក page បរោះភីងភីងបានឥឡូវនេះបរោះភីងភីងមានលក់កងហត្ថកយូរណាស់ហើយបើអ្នកយើងចង់បានអាច chat មក page មួយនេះបានបើរកអត់ឃើញទេអាចមើលក្រោម comment បានដោយសារតែមក game នេះលូកាសវាយតែឯងមកខាង enemy លូកាសហើយនឹង Granger top ផ្ទះលេខ2មុនដំបូងបរោះភីងភីងគ្មានដឹងទេតើគ្នាបរោះភីងភីងប្រាប់ហើយមក game ហ្នឹងអាពាក់លូកាសហ្នឹងវាយមួយម៉ែបអ្នកទាំងអស់យើងវាយមួយ5រត់ដូចឆ្កែអញ្ចឹងគ្រាន់តែពេលអញ្ចឹងភ្លាមអ្នកទាំងអស់យើងលូកាសចូលវាយមួយ5មួយ20គ្រាន់ខ្លួនឯងជា Elon Musk ភ្លាមសាច់ចូលវាយមួយ20គ្មានអីអ្នកទាំងអស់យើងគ្រាន់តែលេង game ភ្លាមបរោះភីងភីង carry វិញប្រយអេបើតែ carry ខ្ពើមប្រកាញ់បរោះភីងភីង carry ទៅ team ហ្នឹងឯងត្រង់កន្លែងហ្នឹងបរោះភីងភីងរោមអាពាក់ហ្នឹងឲ្យបានបរោះភីងភីងដឹងច្បាស់ហើយថាបើ game ហ្នឹងបើសិនជាអត់មានលូកាសទេ game នឹងឈ្នះងាយងាយខាង enemy វាយបានតែលូកាសទេនៅពេលណាអត់លូកាសគឺដឹងតែងាប់ហើយតែបរោះភីងភីងហេងវិញដោយសារតែលូកាសហ្នឹងក៏ចូលកុយអាងទៅវាយមួយ5កើតដល់ពេលចុងចូលវាយអត់មានចាំគ្នាទេនេះត្រង់កន្លែងហ្នឹងហើយយើងខ្ពើមចាំតែងបរោះលូកាសហ្នឹងដោយសារតែភាពជឿអឺអឺអឺចឹងឯងឃើញអត់ធ្វើឲ្យបរោះភីងភីងដេញបុកពេលអាលូកាសរហូតហ្នឹងអាប៉ែហ្នឹងចូលទៅហ្វេទៅ2 3ដងមានអីលុយសុតកន្លែងនេះគេឡានចុងក្រោយសុតតែក្រែងចូលតែឯងអាប៉ែហ្នឹងផ្ទះលេខ2មែននេះឡាននេះឡានមរណៈខ្វាន់ចូលភ្លាមឈ្នះភ្លាមនេះហើយទីបំផុតបរោះភីងភីងបាន25 star ទៀតធ្លាក់ទៅលើហើយណាយើងមិនជឿអាចមើលខ្លួនឯងបានម៉ាំងហ្គេមត្រូវឈ្នះប៉ុន្តែអាប៉ែនេះវាចូលកុយ